ចាដោយឡែកសម្រាប់ព័ត៌មានមួយទៀតគឺងាកទៅចាប់អារម្មណ៍ចាតារាស្រីអញនិយាយបានថាជាតារាមួយរូបដែលទើបតែប្រឡូកនៅក្នុងវិថីសិល្បៈមួយរយៈពេលខ្លីទេចាតែមានឈ្មោះក៏ល្បីគួរសមហើយនៅក្នុងនោះក៏អាចសង្កេតឃើញថាមានបណ្ដាផលិតកម្មខាងក្រៅប្រទេសជាច្រើនគឺតាក់ទងឲ្យតារាស្រីរូបនេះថតរឿងជាបន្តបន្តផងដែរតារាស្រីដែលនេះខ្ញុំលើកយកមកជម្រាបជូនលោកអ្នកនេះគឺមានឈ្មោះថាកញ្ញាសេងសូណាចាជឿជាក់ថាលោកអ្នកប្រកាសជាបានទទួលជ្រាបក៏ជាបានស្គាល់ហើយតាមរយៈការបង្ហាញលោកអ្នកតាមរយៈរូបភាពនេះគឺតារាស្រីរូបនេះគឺមានឈ្មោះបោះសម្លេងតាមរយៈការបង្ហាញនៅភាពសិចស៊ីមួយចំនួននេះពេលកន្លងមកនៅក្នុងនោះក៏អាចនិយាយបានថាតារាស្រីរូបនេះក៏មានឱកាសបានថតរឿងជាច្រើនដែលមានចំណងជើងថាហនុមានរឿងមួយចំនួនទៀតដែលសុទ្ធសឹងតែជារឿងរបស់ផលិតករបរទេសហើយនៅពេលថ្មីថ្មីនេះតារាស្រីសេងសូណាគឺបានបង្ហើបឲ្យដឹងទៀតថាកញ្ញាក៏បានទទួលថតនៅភាពយន្តជាបន្តបន្ទាប់ជាពិសេសគឺរបស់ផលិតករដែលមកពីអាមេរិកផ្ទាល់តែម្ដងហើយបើនិយាយពីតម្លៃនៃការថតខ្សែភាពយន្តរបស់តារាស្រីរូបនេះក៏អាចនិយាយបានថាជាតម្លៃមួយដែលខ្ពស់ហើយក៏កំពុងតែតាក់ទាញបណ្ដាផលិតករមួយចំនួនតាក់ទងមកតារាស្រីរូបនេះថតរឿងជាបន្តបន្ទាប់ដែលអាចនិយាយថាជាតារាស្រីមួយរូបដែលមានទឹកមាត់លេបហើយក៏ទទួលបាននូវភាពជោគជ័យតាក់ទងទៅនឹងការសម្ដែងឲ្យបណ្ដាផលិតករបរទេសហើយនៅក្នុងនោះផងដែរសម្រាប់កញ្ញាស៊ីសូណាផ្ទាល់តែម្ដងក៏លើកឡើងក៏ដូចជាបង្ហាញជូនដល់ទស្សនិកជនផងដែរថាសម្រាប់តារាស្រីរូបនេះគឺមិនបានដឹងច្បាស់លម្អិតទេថាតើកញ្ញាមានចំណុចពិសេសត្រង់ចំណុចណាហេតុអីបានជាបណ្ដាផលិតករនានាតាក់ទងឲ្យកញ្ញាថតរឿងជាបន្តបន្ទាប់ដែលរឿងនីមួយៗគឺសុទ្ធសឹងតែយកទៅចាក់បញ្ចាំងនៅខាងក្រៅប្រទេសផ្ទាល់តែម្ដងហើយក្រៅពីការងារសិល្បៈទៀតសោតនោះចាស់កញ្ញាសេងសូណាក៏កំពុងតែទទួលបាននូវភាពជោគជ័យតាក់ទងទៅនឹងមុខជំនួញចាស់នៅតាមបណ្ដាញសាអនឡាញផងដែរដែលកំពុងតែជោគជ័យខ្លាំងអញ្ចឹងមានន័យថាទាំងការងារសិល្បៈទាំងមុខជំនួញគឺទទួលបាននូវភាពជោគជ័យបើទោះបីជាការងារសិល្បៈនៅក្នុងស្រុកកញ្ញាសេងសូណាហាក់បីដូចជាមិនសូវបង្ហាញមុខក៏ដោយចាទស្សនិកជនជាទីមេត្រីនេះខ្ញុំក៏សូមអនុញ្ញាតបញ្ចប់សម្រាប់ព័ត៌មានដែលតាក់ទងទៅនឹងកញ្ញាសេងសូណាត្រឹមតែប៉ុណ្ណេះដោយឡែកសម្រាប់ព័ត៌មានជាបន្តទៀតនេះគឺងាកទៅចាប់អារម្មណ៍ចា